ភ <lữ> ူးផ្លេចចាស់លោកស៊ុយសែនសៃហៈបានអះអាងថាជាក្មួយរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្របានទម្លាយឲ្យដឹង31ចំណិតដែលថាបើសម្ដែងមិនមែនជាកូនរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រទេបើយោងតាមគណនី Facebook ដែលមានឈ្មោះថាស៊ុយសែនសៃហៈដែលលោកអះអាងថាជាក្មួយរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្របានបង្ខុសសារយ៉ាងវិញអឡាយប្រាប់ទៅដល់មហាជនបានបង្ខុសសារយ៉ាងវិញអឡាយ រៀបរាប់ក្នុងការប្រៀបធៀបគ្នារវាងអធិរាជសម្លេងមាសនិងលោកបើសម្រេចក្នុងនោះលោកបានលើកឡើងចំនួន36ចំណុចហើយនឹងធ្វើសេចក្តីសន្និដ្ឋានថាលោកបើសម្រេចមិនមែនជាកូនរបស់អធិរាជសម្លេងមាសសិលស៊ីសមុទ្រនោះឡើយនៅក្នុងគណៈនៃ Facebook របស់លោកនៅក្នុងនោះលោកបានរៀបរាប់យ៉ាងនៅក្នុងនោះលោកបានរៀបរាប់យ៉ាងໄວអនឡាញដូចនេះថាជួនចំពោះវិញ្ញាណខណ្ឌ លោកអធិរាជសំឡេងមាសសិលស៊ីសមុទ្រជាទីគោរពសកาราកាលពីលោកអធិរាជសំឡេងមាសសិលស៊ីសមុទ្រនៅមានជីវិតរស់នៅលោកអំអធិរាជបច្ចុប្បន្នដឹងច្បាស់ថាសំឡេងរបស់លោកអធិរាជគឺពិតជាពិរោះរកគូព្រៀបពំបានឡើយដែលធ្វើឲ្យពុកម៉ែជំនាន់សង្គមរិះនិយមគ្រប់កោតសរសើរពេញនគរសំឡេងដ៏ពិរោះរស់រវើគ្រប់រស់ជាតិ គ្រប់តํารងនៃប័ត្រភ្លែងជាតិនិងអន្តរជាតិគ្រប់ប្រដៅរបស់លោកអំបានស្រោចស្រពល្បីល្បាញរន្ទឺពីចំណោមមហាជុនប្រជារាជអ្នករិជ្ជការរហូតដល់ព្រះមហាខសត្រយានីកុសមៈនិរិរដ្ឋសរិយវឌ្ឍនានឹងធ្វើឲ្យសម្ដេចព្រះមហាខសត្រយានីសពព្រះរាជហរតិយផ្ដាល់គរុមងាជាអធិរាជសម្លៃមាសជួន លោកអ៊ំស៊ុនស៊ីសមុទ្រក្មួយយល់ថាការចាប់កំណៅរបស់អធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រនិងអ្នកចម្រៀងរិទ្ធិនីសម្លេងមាសរស់សារីសធាអ្នកមីងប៉ែនរ៉ុនគឺជាការកើតមើកដើម្បីអមតํานើអ្នកមានប៉ុនដឹកនាំចិត្តសម្ដេចព្រះបរមរតនកោដនិងសម្ដេចជួនណាត ឬសំឡ <prosêm> េងដល់ល្អប្រណិតឥតខ្ចោះគ្មានពីក្នុងសង្គមជាតិរបស់លោកអ៊ំបានបន្តអង្គរូនបៃដូងពុកម៉ែបងប្អូនចំនួនសាធារណៈរដ្ឋខ្មែរបន្ថានទៀតជាអកុសលក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកអធិរាជនិងតារាចម្រៀងជាច្រើនត្រូវបានយកទៅសម្រាប់លើខែវិជ្ជាឆ្នាំ1975តើលោកអ៊ំដឹងទីក្រោយជ័យជំនះ7មករាឆ្នាំ1979ដល់បច្ចុប្បន្ននេះ សាច់សំលេងដ៏វិរោះរបស់លោកអ៊ំបាននៅកំពង់បំពេបោះអង្អែលលួងលោមអារម្មណ៍ពុពេញទៅដោយមនុស្សសេចក្តីតនាពិរោះរំដំដួងចិត្តចំពោះមនុស្សគ្រប់វ័យស្ដាប់ហើយចង់ស្ដាប់ទៀតមិនចង់ឃ្លាតមិនចេះច្នៃឡើយទស្សនយភាពនៃសាច់រឿងក្នុងប័ណ្ណចម្រៀងដែលកវីនិពន្ធដល់ឆ្នាំតតែងជូនលោកអ៊ំជ្រៀងរៀបរាប់ទាំងនោះគឺមិននៅត្រឹមជាប័ណ្ណចម្រៀងដ៏វិរោះអលង្គលោចឆក់អអស់ទៀងមនុស្សកតេឲ្យអណ្ដែតត្រសែតទៅដល់ទីឋាន ដែលមានចែងក្នុងបទចម្រៀងនីមួយៗប៉ុណ្ណោះទេប៉ុន្តែក្នុងបទចម្រៀងរបស់លោកអំនិងតារាចម្រៀងចំនួនសង្គមរិទ្ធិញុំនិងសម័យសាធារណរដ្ឋខ្មែរគឺជាផ្ទាំងទស្សនវិជ្ជាភិបនិងអសសិលខ្មែរជាប្រវត្តិសាស្ត្រផងនិងជាពុំគំរូល្អអត់ខ្ចោះសម្រាប់ជាមរតករឹងមាំរបស់ជាតិខ្មែរផងដែរក្រុមសូមជម្រាបជូនលោកអំ អធិរាជសម្លេងមេតាជ្រៀបថាបងប្អូនជួនរំជិះខ្មែរបច្ចុប្បន្ននៅតែគោរពកោតសរសើរកម្រិតខ្ពស់បំផុតចំពោះគុណសម្បត្តិវិជ្ជាជីវៈអាជីពនិងភាពរស់រាយរាក់ទាក់សុភាពរៀបសារទឹកចិត្តគុណធម៌ថ្លៃថ្លារបស់អំអធិរាជសម្លេងមាសជាតារាលោកអំជ្រៀបថាភាពយុទ្ធធម៌ចំពោះវិញ្ញាណក្ខន្ធរបស់លោកអំអធិរាជសម្លេងមាសនិងក្រុមគ្រួសាររបស់លោកអំបានកំពុងរស់រានមានជីវិតបានកើតមានក្នុងរយៈពេល3ខែមកហើយ កិច្ចប្រជុំថ្ងៃទី20ខែកញ្ញាឆ្នាំ2023នេះនោះគឺលោកប៊ឺតសម្ដ្រាច់បានអះអាងថាខ្លួនគឺជាកូនប្រុសរបស់អធិរាជសម្តេចមាសសិទ្ធសមុទ្រជាមួយនឹងលោកស្រីធីមវិចារាក្នុងគណៈវិធិចម្រៀងគ្រូសាស្ត្រខ្មែរដោយបងប៊ឺតសម្ដ្រាច់បានប្រាប់មហាជនថាខ្លួនគឺជាកូនអតីតឆាន់ស្លារបស់លោកអធិរាជសម្តេចមាសសិទ្ធសមុទ្រនិងអ្នកស្រីធីមវិចារាដែលគាត់បានកើតឆ្នាំ1974 បងប្អូនសម្រាប់បន្តតាមរយៈម្ដាយធំឬម្ដាយចិញ្ចឹមឈ្មោះធីមរីបានប្រាប់ខ្លួនថាម្ដាយបង្កើតឈ្មោះធីមវិចារាមានទំនាក់ទំនងស្នេហាជាមួយនឹងអធិរាជសម្លេងមាសសិលស៊ីសមុទ្រក្នុងកំឡុងឆ្នាំ1962ក្រោយពេលលោកអធិរាជសម្លេងមាសបានរៀបការជាមួយនឹងលោកស្រី ទុនអង្គរាក្នុងឆ្នាំ1962ឬ63ភ្លៀមនោះមដាយខ្លួនខូចចិត្តរត់ទៅរស់នៅជាមួយនឹងបងស្រីឈ្មោះធីមរីនៅខេត្តកំពង់ឆ្នាំងដែលមានផ្ទៃពោះ២ខែជារូបលោកបឺសសម្ផ្រាចនេះឯងក្រោយការអាងអាងរបស់លោកបឺសសម្ផ្រាចនិងសាក់សីចេញមុខបញ្ជាក់ផងដែរនោះខ្ញុំសូមអនុញ្ញាត២វិញ្ញាណក្ខន្ធរបស់អធិរាជសាលបងវិភាកភិនភាកខុសគ្នារវាងលោកអធិរាជសំលេងមាសនិងលោកបឺសសម្ផ្រាចដូចខាងក្រោម ២ពាន់តំណឹងរូបសម្បត្តិទី1សសរស័ករបស់បងបឺសម្្រាច់រੂញអង្គាដៃទី2ទម្រងមុខរបស់បងបឺសម្្រាច់៤ជ្រុងធំទី3ជើងស័កមុខរបស់បងបឺសម្្រាច់អត់ឆោទេទី4ងាសពីជើងស័កខាងមុខខាងលើមកដល់រោមចិញ្ចើមរបស់បងបឺសម្្រាច់តូចទី5តួចិញ្ចើមនិងរោមចិញ្ចើមរបស់បងបឺសម្្រាច់រៀងត្រង់ទី6ប្រឡោះចិញ្ចើមកំលៀតចិញ្ចើម ទាំង2របស់បងបើសម្ដេចឃ្លាតធំទី7ត្របកភ្នែករបស់បងបើសម្ដេចតាំងមិនមែនក្រពុំដូចលោកអធិរាជទេទី8រងវងភ្នែករបស់បងបើសម្ដេចរៀងត្រវែងអត់មូលទី9ក្របភ្នែកនិងត្របកភ្នែកឬក្រខ្សែភ្នែករបស់បងបើសម្ដេចខុសពីអធិរាជសំឡេងមាសទី10ខ្ទ ung ច្រមោះបងបើសម្ដេចធំនឹងរីទី11ផ្ទៃខាងលើនៃបំបោមាត់របស់បងបើសម្ដេចឃ្លី នឹងបញ្ឈរត្រង់ចុក្រំទី12បបោមាត់ទាំងពីររបស់បងសម្រេចក្រាស់ខ្មឹកទី13បបោមាត់ខាងលើរបស់បងបើសម្រេចពេជ្រជៀងប្រេចជា2ធ្វើឲ្យគាត់និយាយពាក្យខ្ញុំអត់ច្បាស់ទី14រងវះមាត់របស់បងបើសម្រេចថុំវែងมันអាចតុបខ្សលពេលជៀងបានទី15អណ្ដាតបងបើសម្រេចរៀងក្រាស់ទី16 ប្រអប់មាត់ឬប្រអប់មាត់របស់បងបើសម្្រាច់បញ្ឆើនិងរយៈទី17ថ្មិញបងបើសម្្រាច់ថ្លៃខាងមុខឯត្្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  ដោយមេឃនឹងដីទី22របៀបនយោបាយរបស់បងសម្ដេចខុសពីអធិរាជទី23ដំណាររបស់បងសម្ដេចខុសពីលោកអធិរាជទី24កាយវិការចម្រៀងរបស់បងសម្ដេចគឺចងរំតែខំធ្វើជាមិនចេះរំឲ្យដូចអធិរាជទី25សំឡេងរបស់បងសម្ដេចគ្មានចំណិតត្រដៀងទៅនឹងអធិរាជទី26ពេលលោកស្រីធីមវិចារណារដ្ឋចៅលោកស៊ុនស៊ីសមុទ្រ ទៅរៀបការជាមួយអ្នកស្រីឈឿនអង្គេរាឆ្នាំ1962ឬ63គឺបងប៊ឺសម្ដេចធម្មតាយខ្លួនមានផ្ទៃពោះ2ខែតើលោកប៊ឺសម្ដេចកើតនៅក្នុងឆ្នាំ1974ដែរឬទេដូច្នេះលោកប៊ឺសម្ដេចនៅក្នុងផ្ទៃអ្នកស្រីធីមវិចារាជាង10ឆ្នាំតើអាចមានឬអត់ទី27ពេលបងសោះមកចាំងទៅប្រទេសឡាវរកទីកន្លែងកំណើតលោកយាយធីមរីនិយាយថាផ្លេចហើយ ទី28សស័យបញ្ជាក់ថារដ្ឋថ្ងៃម៉ោងជើង3រាជសីលក្នុងឆ្នាំ1962ឬ63គឺលោកស្រីធីមវិចារាតែងមកចាំត្រង់កាត់ជ្រុងចំងាយ50ម៉ែត្រពីផ្ទះលោកស៊ុនស៊ីសមុទ្រម្ដំទូតំពូងចុះក្រែងលោកស្រីធីមវិចារាជាគ្រូប៉ែនមែនទេជាបបោកញ្ញាមែនទេអត់ធ្វើការអីទេហើយហេតុដោយមិនដាច់មិនខ្លាចភរយាលោកអំដឹងទីឬឬមិនខ្មាស់គេទីអី 29អ្នកណាស់ខ្លះដឹងថាលោកស្រីធីមរីមានបងប្អូនប្រមាណអ្នក30តើមានផោះតាំងច្បាស់ជាងនេះឬអត់នៅទីចង្កល់នេះមិននិយាយពីប្អូនថ្លៃបងបើសម្រេចបដិសេធផងទេហេតុអ្វីអ៊ំស្រីថងញត់បដិសេធមិនធ្វើតេស្ត DNA នៅមានទៀតលាក់តុកសិនស្រមើបជាង26ចំណុចខាងលើគឺបើសម្រេចមានរូបរាងនិងមុខមាត់ដូចលោកយាយធីមរី100% ហើយក៏គ្មានចំណិចណាដូចឬស្រដៀងនឹងអធិរាជសម្ដេចមាសសិនស៊ីសម្បត្តិលោលនឹងនៅឆ្ងាយណាស់ពីការបិទបច្ចុប្បន្ននៅខ្មែរគ្មានអ្នកណាមានបនបច្ចុប្បន្ននៅខ្មែរគ្មានអ្នកណាមានបនកាត់មានបនកានូទេនៅខ្មែរគ្មានអ្នកណាមានបនកានូទេតើគ្មានអ្នកជំរៀងសម្ដេចពិរុទ្ធពុតប្រក័តចាប់កំណត់មកដូច្នេះក្រុមយល់ថារឿងបឺតសម្រាប់ អដ្ឋមានអ្នកប្រដិតឡើងដើម្បីបោប្រាស់ក្នុងគูลបំណងអអ្វីមួយរីឯបងបើសម្រាប់ជាជួនរឿងគ្រប់ផងដែរដូច្នេះសូមវិញ្ញាណខាន់របស់លោកអំស៊ុនស៊ីសមុទ្រនឹងក្រុងប្រសាអធិស្ស្រ័យចំពោះលោកបើសម្រាប់ផងប៉ុន្តែយ៉ាងណានៅមានមហាជុនចរណាស់ដែលមានបញ្ញាគ្រប់គ្រាន់នៅតាមមិនជឿតាមអ្នកប្រដិតឬអ្នកនៅពីក្រោយទាំងនេះហើយនៅតែការពារនឹងគ្រប់តម្លាយសកលរបស់វិញ្ញាណខាន់លោកអធិរាជក៏ដូចជាព្រះយា ដល់ល្អឥតខ្ចោះនឹងកូនចៅក្រុមគ្រួសាររបស់លោកចុងក្រោយខ្ញុំសូមកសិបបញ្ជាក់បានឋានថាទុបីរូបសម្បត្តិដ៏ស្រស់សង្ហារបស់លោកអ៊ំក្លៀតឆ្ងាយពីបងប្អូនជួនរំជឿតខ្មែរមិនអាចជុបវិញក៏ពិតមែនក៏ប៉ុន្តែបងប្អូនជួនរំជឿតគ្រប់ចំនួននៅតែចងចាំលោកអ៊ំជាបន្តបន្ទាប់ហាក់ដូចលោកអ៊ំកំពុងមានជីវិតនៅជាមួយនឹងបងប្អូនខ្មែរគ្រប់ចំនួនដូចនៅដែរនោះគឺសម្លេងមាសអိပ်សម្លេងពីរោះរវើកទន់ល្បីចូមមកប្រឡោម ជាបាលសោតន្ទ្រិយារមស្អំបេះដូងមហាជុនឲ្យផ្លិចទុកកំបល់ស្បោចអរានេះគឺជាតម្លាយដាច់ខាត់នៃកតសានុភាពសម្លៃមាសពុពេញដោយរលឹកចរណៃជះចូលសង្ងមក្នុងបេះដូងរបស់បងប្អូនខ្មែរគ្រប់ចំនួននៃផែនដីសូមលោកអធិរាជសម្លៃមាសមេត្តារក្សាចិត្តឲ្យស្ងប់ចុះសូមវិញ្ញាណខណ្ឌរបស់អធិរាជទទួលនៅភារវៈកិច្ចពីខ្ញុំសុយសានសៃហា